សួស្តីបងប្អូនគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគមយុទ្ធកម្មជាអរគុណសម្រាប់ម្ចាស់សំណួរហើយខ្ញុំធ្វើការបកស្រាយចំណុចខ្លះៗដែលបងប្អូនគ្នាទាំងអស់គ្នាត្រូវដឹងពាក់ព័ន្ធនឹង repetitive content ចឹងបងប្អូនអាចចូលទៅកាន់ Google បានដើម្បី search ថា repetitive នឹងវាបកថាម៉េចប៉ុន្តែមុននឹងធ្វើការបកស្រាយលម្អិតបងប្អូនចូលទៅកាន់ Google Translation តើ repetitive នឹងអីគេចឹងមានថា repetitive នឹងមានថាខ្លឹមសារដដែលIt the content is similar enough that it's hard to tell difference between video មានថាគឺជាខ្លឹមសារស្រដៀងគ្នាគ្រប់គ្រាន់ similar enough ដែលពិបាកក្នុងការប្រាប់ពីភាពខុសគ្នារវាងវីដេអូរួមបញ្ចូលវាពិបាកស្ដាប់តិចភាសាខ្មែរអូខេឥឡូវ overview ទៅលើ repetitive content បាទ repetitive content is the content that similar មានថាវាគ្រប់គ្រាន់ហើយប៉ុន្តែវាពិបាកនឹងបញ្យល់នៅខ្លឹមសារនៅក្នុងវីដេអូរបស់យើងចាំមានថាពិបាកហ្នឹងពិបាកអីគេ content that look like it was made with the template ចាំមានថាបងប្អូននេះប្រើប្រាស់ template របស់គេនិយាយរួមទៅបងប្អូនដែលយកវីដេអូមកកាត់តនិយាយមួយម៉ាត់ឲ្យស្រួលយល់គឺខ្ជិលហ្នឹងមានថាយើងខ្ជិល edit ខ្លួនឯងយើងយកអាតម្រង់ឬក៏ template ស្រាប់ហ្នឹងយកមកដាក់វីដេអូយើងហើយវា render ឬក៏ export ទៅហើយតែម្ដងដែលមិនចាំបាច់កែ effect ឬក៏កែ style អីទាំងអស់អាហ្នឹងហើយដែលគេហៅថា repetitive content គឺបងប្អូនប្រើរបស់គេដដែលគេប្រើហើយយើងយកប្រើដែរអញ្ចឹងអាហ្នឹងហើយដែលគេហៅថា repetitive គឺការប្រើដដែល content that easy replicable អាបកថ្មីទៅបងប្អូននេះអត់ពិបាកបញ្យល់ទេយើងយកមកដាក់ក្នុងនេះមេត្តាដែលចម្លងបានយ៉ាងងាយស្រួលបាទអញ្ចឹងមេត្តាដែលយើងចម្លងពីគេមកវាងាយអូខេនឹងบอกថាម៉េចទេបងប្អូនគឺវីដេអូដែលងាយប៉ុន្តែបើសិនយើងផលិតខ្លួនឯងវាមិនថាងាយទេបងប្អូនប៉ុន្តែសំខាន់ជាងគេគឺទីមួយនេះដែលយើងយកតម្រងរបស់គេយកមកប្រើដែលយើងអត់កែទាំងអស់ copy content from other app នេះចំណុចសំខាន់គេអានេះវាមិនចោលជាបញ្ហាទេអា content ដែល easy បាទសំខាន់នេះ copy content from other app without additional anything original មានថាយើង copy ពីគេហើយយើងអត់បាន credit អីគេបាទបងប្អូនខ្លះគាត់ថា credit អីគេ credit នេះប្រាប់ថាយើងយកមកពីណាឈ្មោះនរណាបង្កើតយកមកពី app ណាហើយអា app ហ្នឹងបើសិនជាដាក់មិនស្រួលហ្នឹងខុស policy របស់ YouTube ទៀតបាទអញ្ចឹងនិយាយរួមទៅបើសិនជាយើងចង់ផលិតវីដេអូដែលរយៈពេល long term រយៈពេលយូរគឺអត់អាចយកប្រគេមកប្រើទេបាទយើងផលិតខ្លួនឯងយើងកាត់តខ្លួនឯងយើងប្រើ style ខ្លួនឯង creating multi app with similar functional content that user experience អញ្ចឹងនិយាយថាយើងប្រើ app ជាច្រើនដែលស្តៀងនឹងនិយាយថានេះវាពាក់ព័ន្ធនឹងវាអត់សូវចោលសំខាន់ហ្មងទេបើសិនយើងនិយាយរួមទៅអានេះអា content ដែលបង្កើតមុខងារផ្សំសាបបទពិសោធន៍ស្តៀងគ្នានឹងវាអត់ចោលជាបញ្ហាទេអូននេះបាទ upload the same video multi time នេះ upload the same video multi time ផុសវីដេអូដដែលច្រើនដងឃើញអត់បងប្អូនខ្លះក៏សួរថាលោកគ្រូវីដេអូមួយហ្នឹងផុស2 3ដងបានអត់នេះអាឡៃហ្នឹងហើយដែលចោលជាបញ្ហាបកប្រែណាបាទបង្ហោះវីដេអូដូចគ្នាច្រើនដងគឺវាអត់អនុញ្ញាតទេប៉ុន្តែបើសួរថាចុះបើយើងវីដេអូ3នាទីយកមកកាត់តម្រឹម 3-4 ដងហើយផុសបានអត់អាហ្នឹងបានប៉ុន្តែបើយកវីដេអូដដែលផុសដដែលអាហ្នឹងគេហៅថា repetitive content បាទដដែលខ្លឹមសារដដែលវីដេអូដដែលដែលជាចោលបញ្ហាដែលគេចាប់ជាបញ្ហាបងប្អូនខ្លះក៏សរសេរចំណងជើងដដែលអាហ្នឹងក៏ពិចារថា repetitive content ដែរបាទចំណងជើងបងប្អូនខ្លះក៏ខ្ជិលសរសេរហើយវាច្រើនមែនតើគឺអ្នកដែលធ្វើ traffic អញ្ចឹងគាត់ផុសដដែលហើយបងប្អូនខ្លះគាត់ឃើញអា keyword ហ្នឹងឡើងក៏ចង់ដាក់ដែរប៉ុន្តែអាភាពដដែលហ្នឹងក៏ត្រូវមានអីពីក្រោយហ្នឹងដែរតើអត់ទៀតគឺប្រើប្រាស់ thumbnail ដដែល
title description description ដដែលហ្នឹងវាអត់ចោលពីបញ្ហាទេប៉ុន្តែអា thumbnail ដដែលនេះបានជាបញ្ហាខ្លាំងចំពោះចំណងជើងវាតែមានការផ្លាស់ប្ដូរទៅអត់បើសិនជាចំណងជើងដដែលកាលណា spam គឺ spam ទាំងអស់ហើយបងប្អូនអរនេះត្រូវដឹងណាប៉ុន្តែ description គឺដដែលបានអត់ចោលពីបញ្ហាទេបាទទោះបីជាកន្លែងនេះគឺថាវាជាប់មែនស្ថិតនៅក្នុង repetitive content មែនប៉ុន្តែ description ដដែលហ្នឹងគឺអត់ចោលពីបញ្ហាខ្លាំងទេនៅក្នុង YouTube ដូចជា channel សមាគមYouTube កម្ពុជាគឺខ្ញុំដាក់ដដែលទេបងប្អូនគឺថា description ហ្នឹងដដែលទេអញ្ចឹងវាអត់ចោលជាបញ្ហាទេប៉ុន្តែចំណុចអា thumbnail ដដែលបានជាបញ្ហាអាចចំណងជើងដដែលធ្វើឲ្យ spam channel បាទ spam video content over and over again and again កន្លែងនេះមានថាណាលើបោះថ្មីបើសិនជាយល់ជាអង់គ្លេសណាបាទមានតការវីដេអូម្ដងហើយម្ដងទៀតដូចខ្ញុំនិយាយអញ្ចឹងបងប្អូនទាំងអស់នេះយល់មិញទេបាទវីដេអូដដែលផុសដដែលហើយមកទៀតការបញ្យល់ដដែលជ្រាំដែលបាទអាជ្រាំដែលខ្ញុំនឹងបញ្យល់ថាម៉េចឲ្យថាជ្រាំដែលកើតទេដោយវីដេអូដូចក្នុងវីដេអូខ្ញុំមួយនេះកំពុងនិយាយអញ្ចឹងគឺខ្ញុំនិយាយអាពាក្យហ្នឹងហើយអាពាក្យហ្នឹងទៀតពាក្យហ្នឹងទៀតអាហ្នឹងហើយដែលជាវីដេអូដែលគេហៅថា repetitive explanation បាទហ្នឹងក៏ចាត់ជាបញ្ហាដែរប៉ុន្តែខ្ញុំសរសើរណាអ្នកដែលធ្វើទៅជាប់ប៉ុណ្ណឹងវាបើសិនជានិយាយក្នុងអត្ថបទមួយឬក៏ការបញ្យល់បើគេចោទនិយាយបញ្ហាគឺអ្នកដែលបញ្យល់គណិតវិទ្យាឬក៏ម៉ាត់គេហៅថាលើកថា derivative ហ្នឹងបាទឬក៏ limit អញ្ចឹងវាគេបញ្យល់ដែរអញ្ចឹង policy មួយហ្នឹងចាប់ថាជាការបញ្យល់ហ្នឹងដដែលប៉ុន្តែបើខ្ញុំនិយាយទៅពាក់ព័ន្ធនឹងបងប្អូនដែលជាប់ហ្នឹងភាគច្រើនបងប្អូននេះប្រើ template គេស្រាប់បាទដោយបងប្អូនខ្លះប្រើ CapCut វាមាន template ស្រាប់អញ្ចឹងកុំយកប្រើបាទព្រោះគេប្រើហើយអញ្ចឹងយកប្រើទៀតវាទៅតគ្នាអញ្ចឹងព្រោះ CapCut គេធ្វើ template ហ្នឹងគឺអាចរកលុយបានអញ្ចឹងគេខំព្យាយាមធ្វើម៉េចឲ្យមានភាពតាក់ទាញហើយបើយើងយកអា template ហ្នឹងមកប្រើអ្នកដែលផុសហ្នឹងបានលុយណាប៉ុន្តែអ្វីដែលយើងយកទៅផុសក្នុង YouTube ហ្នឹងវាជាប់ repeated content បាទព្រោះមិនដឹងថាមនុស្សម្នាក់ឬក៏មនុស្សច្រើនអ្នកទេដែលប្រើអា template ដូចរបស់យើងដែរអញ្ចឹងការ edit នៅក្នុង CapCut យើងត្រូវតែបង្កើតឲ្យខ្លួនឯងមិនអាចយក template ស្រាប់យកមកប្រើទេប៉ុន្តែបងប្អូននេះធ្វើឲ្យស្រាប់ហ្នឹងយកទៅផុសកន្លែងផ្សេងអានោះអូខេដូចជា Facebook មកអត់ត្រូវការចោលរលុយទេបើតែអ្នកដែលរលុយតាម Facebook អានោះរឿងផ្សេងផុសទៅ TikTok IG អីបងប្អូនផុសបានប៉ុន្តែបើសិនជាបងប្អូនអស់នេះគាត់ថាខ្ញុំត្រូវការយកអាវីដេអូហ្នឹងធ្វើដើម្បីរលុយគឺអត់អាចទេត្រូវតែផលិតខ្លួនឯង CapCut ធ្វើមែនប៉ុន្តែយើងត្រូវដាក់ effect ដាក់ style animation ខ្លួនឯងទាំងអស់ដើម្បីឲ្យវាទៅជាវីដេអូតែថ្មីហើយបើសួរថាយើងយក template ដដែលហ្នឹងយកធ្វើបានអត់បញ្ហាទេរបស់យើងនៅជារបស់យើងប៉ុន្តែកុំទៅយករបស់គេមកផុសកុំយករបស់គេមក edit ហើយយើងផុសចូល channel យើងប៉ុន្តែបើយើងយកអា template ដដែលហ្នឹងយកផុសធ្វើឲ្យយើងខ្ជិលថ្ងៃណាយើងខ្ជិលប៉ុន្តែមិនអាចខ្ជិលរហូតទេយើងតែងតែមានការបដូរ effect នេះថែម effect នោះអញ្ចឹងត្រូវការធ្វើឲ្យមានភាពតាក់ទាញពីមួយវីដេអូទៅមួយវីដេអូបាទដូចខ្ញុំនិយាយចឹងនេះពាក់ព័ន្ធនឹង repetitive ហ្នឹងគឺពាក់ព័ន្ធនឹងការបញ្យល់ម៉ាច់គណិតវិទ្យាពាក់ព័ន្ធ complex ឬក៏ពាក់ព័ន្ធ derivative ពាក់ព័ន្ធនឹង limit អញ្ចឹងវាបញ្យល់ដែលជាចោតជាបញ្ហានៅក្នុងវីដេអូហ្នឹងនិយាយដែរទៅយើងនិយាយទៅនិយាយមកគេថា repeat បាទអរគុណហើយពាក់ព័ន្ធឡើងហ្នឹងគឺយើងត្រូវផ្ដល់ប្រធានបទមួយដែលថ្មីប្លែកពីមួយទៅមួយចឹងណាបងប្អូនបាទតោះនេះអូខេហ្នឹងគេហៅថា repetitive content អញ្ចឹងបងប្អូនអរគ្នាទៅកលេចមើលវីដេអូយើងវិញតើវីដេអូយើងកន្លែងណាដែលវាច្រំដែលវាដដែលមកពីចំណងជើងឬក៏មកពី thumbnail ឬក៏មកពីខ្លឹមសារវីដេអូរបស់យើងដដែលតែខ្ញុំគិតថាពីវីដេអូមួយទៅវីដេអូមួយមិនដដែលទេឡាយតែបងប្អូនយកបកគេឬក៏ប្រើ AI ណាបាទនិយាយរួមទៅខ្ញុំបដោតសំខាន់មួយទៀតពាក់ព័ន្ធនឹង AI គឺយើងកុំរំពឹងវាពេកថាវានឹង approve 100% បងប្អូនខ្លះឃើញធ្វើ AI ឬក៏អ្នកខ្លះបងលុយទៅរៀន AI ដើម្បីធ្វើវាបាទវាមិនមែន original 100% ទេទៅលើ AI ហ្នឹងប៉ុន្តែបើសិនបងប្អូនអរគ្នាមាន channel មួយដែលរកលុយហើយបងប្អូនធ្វើការផុសបន្តទៅលើ AI អាហ្នឹងវាអាចរកលុយបានមួយរយៈយូរដែរតែបើសិនជាបង្កើតមក AI 0ហ្មងហ្នឹងខ្ញុំពិបាកថាដែរបងប្អូនណាបើសិនបងប្អូនចេះកាត់តចេះបដូរចេះថែម effect ថែមចុះថែមឡើងបដូរ
តិចនិចក្នុងការកាត់តច្រើនទៅឬក៏ការបញ្ចូលសលេងយើងផងមាន sound effect ចូលផងតិចតួចអាហ្នឹងវាអាចនឹងការ approve ប៉ុន្តែបើសួរថាឲ្យ AI ទាំងអស់សុទ្ធអាហ្នឹងពឹងលើការផ្សងសំណាងដែរព្រោះខ្ញុំអត់មានបទពិសោធន៍មួយដែលធ្វើ channel ដោយ AI សុទ្ធដើម្បីឲ្យវា approve ជារបស់ដែល YouTube ថាអូខេទេអញ្ចឹងបងប្អូនគិតថាគេបរៀន AI ហ្នឹងគេគិតលុយណាបាទគេលក់មេរៀនឬក៏លក់ app លក់អីហ្នឹងបងប្អូនអញ្ចឹងគឺត្រូវតែបដោតថាតើគ្រូឬក៏អ្នកដែលបរៀនហ្នឹងគាត់មាន channel មួយដែលបង្កើតពី0មករហូតដល់ approve អត់បាទមុននឹងសម្រាប់រៀនណាហើយខ្ញុំអធិស្ឋានផងសម្រាប់អ្នកបង្រៀន AI ឬក៏អ្នកដែលគាត់ប្រើសេវាកម្មយើងត្រូវដឹងថាតើអ្នកដែលបង្រៀនឬក៏អ្នកដែលប្រាប់យើងហ្នឹងគាត់មាន AI មួយដែលចាប់ពី0រហូតដល់ចុងក្រោយជោគជ័យអត់ហើយគាត់អាចបង្ហាញនៅវីដេអូឬក៏គាត់អាច review នៅលើ channel របស់គាត់ថានេះជា AI តាំងពីដើមរហូតដល់ approve រហូតដល់បានលុយសុទ្ធតែ AI សុទ្ធទាំងអស់បើសិនជាអាចបង្ហាញបែបនេះបើគិតថាអូខេបងប្អូនអាចបងលុយរៀនជាមួយគាត់បានប៉ុន្តែបើគិតថាគ្រាន់តែការបង្ហាញភាពថាបរៀន AI ដើម្បីឲ្យមាន animation មានរូបប្លែកហើយបងប្អូនគិតថាខ្ញុំអត់មានពេលទេខ្ញុំចង់ធ្វើ AI សុទ្ធដើម្បីរកលុយអាហ្នឹងគិតឡើងវិញបាទខ្ញុំគ្រាន់ឲ្យយោបល់ប៉ុណ្្នឹងទេហើយបើសិនបងប្អូនអ្នកដាក់ចិត្តធ្វើ YouTube ត្រូវតែមាន content មួយដែលពិតប្រាកដខ្លួនឯងដែលចេះខ្លួនឯងហើយជាវីដេអូមួយដែល long term YouTube គេអត់ត្រូវការទេពាក់ព័ន្ធនឹងការ image បាទគេត្រូវការអ្វីដែលបងប្អូនទាំងអស់គ្នាអាចផលិតឡើងវិញថ្មីបានហើយទោះបីជា AI ផលិតមែនប៉ុន្តែមកត្រូវតែមានអ្វីដែលយើងចូលរួមជាមួយ AI ហ្នឹងមិនមែនឲ្យ AI សតផលិតឲ្យយើងទេគឺយើងគ្រាន់តែច្បិចខ្លះពី AI យកមកធ្វើទេបាទហើយបងប្អូនត្រូវយល់ពាក់ព័ន្ធនឹងអ្វីដែល YouTube ចង់បានសិនចូលសួរថា YouTube ចង់បានអី AI មែនបាទ AI វាពងទៅ promote ហើយ promote បានរយៈពេលយូរអត់បាទយើងច្រើនមកប្រើទេវាចប់ហើយមកប្រើណាពេលបងប្អូនចេះទៅដល់ពេលនាំ approve វាបាត់បង់នៅគេហៅថាអតិភិបនឹងបាត់ហើយអញ្ចឹងវាធ្វើឲ្យយើងខាតពេលវេលាចុចព្រឹប review content អាហ្នឹងវាជាការខាតបង់ធំមែនទេបាទអរគុណច្រើនសម្រាប់ម្ចាស់ទំនួលហើយខ្ញុំការបញ្យល់របស់ខ្ញុំមានប៉ុណ្ណឹងហើយបងប្អូនអាចទៅមើលបន្តទៀតបានជាមួយនឹង help របស់ YouTube តើគេបញ្យល់ថាម៉េចបន្តទៀតបាទឥឡូវនិយាយរួមពីក្តីហ្នឹងគឺពាក់ព័ន្ធនឹង repetitive content ហ្នឹងគឺតែប៉ុណ្្នឹងទេបងប្អូនដែលវីដេអូមេតាដែលធ្វើឡើងដដែលឬក៏វាជន់គ្នាច្រើនដងពេកបាទនេះកន្លែងនេះក៏វាថាដែរ not be duplicative or repetitive content your content should be made from enjoyment or education of you rather than for the sole purpose getting view បាទនេះឥឡូវយើងបកប្រែទៅបងប្អូនបើថាខ្លាចខុសបកឯមើលខ្មែរណាបាទមិនត្រូវចម្លងឬច្រំដែលពាក្យច្រំដែលបងប្អូនយល់ហើយខ្លឹមសាររបស់អ្នកគួរតែបង្កើនឡើងសម្រាប់ពាក្យវិរិយការអប់រំអ្នកមើលជាជាងសម្រាប់គោលបំណងតែមួយគត់ក្នុងការទទួលបានអ្នកមើលជួនកាលយើងហៅគេជួយមើលផងជួយសាប់ជួយ view អាហ្នឹងហើយដែលជាបញ្ហានៅក្នុងវីដេអូបងនេះពេលខ្លះយើងអត់ចាប់អារម្មណ៍ទេប៉ុន្តែដល់ពេលដែល YouTube AI របស់ YouTube ចាប់បានព្រឹបជាប់ឡើងហ្នឹងម៉ាត់แล้วហើយបាទគឺជួយអត់បានទេអាហ្នឹងជាអ្វីដែល policy របស់ YouTube បង្កើតឡើងនេះ what we check when we review your channel អញ្ចឹងនៅពេលដែល YouTube ធ្វើការបើក monetize ឲ្យគេឆែកទាំងអស់ហ្នឹងបាទ be your original creation បាទ if you borrow from someone you need to thank it នេះអាហ្នឹងពិបាកណាមានថាបើសិនយើងសុំពីនរណាម្នាក់ឬខ្ចីធ្វើបរោវាមានខ្ចី content ទៀតយើងត្រូវតែធ្វើការផ្លាស់ប្ដូរនេះឃើញទេបាទធ្វើការផ្លាស់ប្ដូរដើម្បីឲ្យខ្លាចជារបស់យើងផ្ទាល់បាទហើយដូចជាប្រាប់ហ្នឹងគឺ repeat content ហើយមួយទៀតពាក់ព័ន្ធកន្លែងមួយទៀតគេហៅថា main theme គឺហៅថា standard របស់ YouTube ដែលបង្កើតឡើងតែមានរូបភាពមាន standard អត់អា standard ហ្នឹងមានបញ្ចុះខ្លាំងប្រហែលប៉ុន្តែក៏គេទាមទារដែរដូចជាមានការបង្ហាញheader ឈ្មោះត្រឹមត្រូវ logo link មួយចំនួនដែលយើងទេធ្វើអានេះយើងមិនដាក់ក៏បានអីក៏បានដែរកន្លែងនេះណាប៉ុន្តែអ្វីយើងត្រូវដាក់ហ្នឹងដូចជា logo មានរូបភាពណាមួយតំណាងឈ្មោះ header អីចឹងអាហ្នឹងគេទាមទារចឹងដែរបាទហើយបន្តទៀតហ្នឹងគេទាមទារឲ្យមើល review វីដេអូដែលច្រើនជាងគេ
video để tra những cái năng cứ việc mưa lại đi mình cho nó video máu hay cái mưa popular những cái này ta popular những cái năng bà sân gì original shot á anh năng ăn tiếp phù hay bàn tay bà sân gì vô cái máu anh năng ai bọt léo bà từ tới chùi bán đây tao mà tiền new s video năng cái chai ở video trong cái bóng pop mây chừng kỳ bà muốn chờ những cái muốn mây chừng kỳ mới tiết biggest promotion of voice time mới tiết bóng bóng như này promote tam website đây của tam app á nâng có cái thử camera video này và video nâng miền ca promote một tham một ai chặt ai on bây giờ video ví dụ chương trình những cái mong chờ những cái tập bình đất nâng tiền ta video nâng ba ví dụ mà bình na hay toàn tiết bằng cái tờ lơ tham title cho nó chơi tham nè nó description lại ní vì mình cho chỉ bằng hai ngôn đây cái lại nâng tiếp theo này section thì giờ lấy update time cho lơ này section tiếp đây mình chạy lại đi chân địa cho này section dương nâng miền đã ở với để kho cô ca và plom cái ta plom bao bị chao chân á bà nâng cái ta này section ở lấy YouTube với miền cam để lại nâng mới tiếp bị muốn làm miếng thế nào lại section nâng là lấy việc bị đau tại tiệt trong mong giờ thở kia phải tiệt thầy mình ca điệp trong lại đi pi bay cái nát đài tích đi ở miền phẩm ai gọi lừa phần năng nó rồi ấy việc bọn about nó có chia bay nhà ha để dương thử chập ròm đấy bà kia thử chập ròm tha ta about sẽ là dương phương lang nằm bày ở vây bà ok bà ở con trai sắp ra bóng bóng đi đại tam video này hay sự công tác bóng bóng cho là cao phải phải nhom ở đây nhom trong bài hai môn thì nó cứ thử đấy miền cùng nước luôn ai muốn không cao phải lật video là còn tràn hai cả cà to nó xôm cà to bị môi tơ môi mình cà prai pro thì tôi không ai bị đôi khi tràn bị rồi có đôi của bán bàn tay ham thì vô template kia mà pra sọt tại mà đòn còn